ប្រធានស្ដីទីគណៈបកសង្គ្រោះជាតិលោកកឹមសុខានីរសៀលនេះលើកឡើងថាគណៈបកសង្គ្រោះជាតិត្រូវតែយកចិត្តទុកដាក់លើការបោះឆ្នោតក្នុងពេលខាងមុខដើម្បីធ្វើឲ្យបរិយាកាសនយោបាយមានភាពត្រជាក់ជាជាងជជែកពីបញ្ហាផែនទីនិងព្រំដែនលោកកឹមសុខាលើកឡើងបែបនេះក្រោយចេញពីសួរសុខទុក្ខសកម្មជនគណៈបកសង្គ្រោះជាតិដែលកំពុងជាប់ឃុំក្នុងពន្ធនាគារព្រៃសរលោកថាគណៈបកសង្គ្រោះជាតិត្រូវធ្វើយ៉ាងណាឲ្យស្ថានភាពនយោបាយមានភាពត្រជាក់ឡើងវិញតាមរយៈការផ្ដោតសំខាន់លើការបោះឆ្នោតឲ្យឈ្នះជាមុនដើម្បីអាចដោះស្រាយបញ្ហាបន្ទាប់ការបោះឆ្នោតសិនបាទការបោះឆ្នោតនេះជារឿងសំខាន់ណាស់ហើយបើយើងចេះយករឿងនេះមកលេងរឿងនោះមកលេងយើងអាបញ្ហាធំកលឹះយើងអត់ធ្វើអានោះអត់បានទេលោកកឹមសុខាបន្ថែមថាបញ្ហាគ្រប់យ៉ាងដែលកំពុងកើតឡើងនៅពេលនេះនឹងអាចដោះស្រាយបាននៅពេលគណៈបកសង្គ្រោះជាតិឈ្នះឆ្នោតគណៈបកសង្គ្រោះជាតិថាសូមឲ្យគណៈបកសង្គ្រោះជាតិនេះថ្នាក់ដឹកនាំទាំងអស់យកមកពិគ្រោះគ្នាពាក់ព័ន្ធគិតគូរពីរឿងបញ្ហាធ្វើយ៉ាងម៉េចបរិងចំហច្បាស់លាស់ដើម្បីប្រជាពលរដ្ឋមានជំនឿទុកចិត្តហើយដើម្បីកែតម្រង់ការបោះឆ្នោតឲ្យបានល្អប្រសើរ VOD មិនអាចតាក់ទងសុំការយល់ឃើញពីអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាលោកសុកអេសាននិងលោកសុះយ៉ារ៉ាបានទេគួរបញ្ជាក់ថាបញ្ហាជាតិធំធំដែលក្រុមអ្នកសង្កេតតាមដានសង្គមនិងក្រុមគណៈបកប្រឆាំងតែងលើកឡើងមានដូចជាបញ្ហាព្រំដែនជាមួយប្រទេសជិតខាងជាពិសេសជាមួយប្រទេសវៀតណាមបញ្ហាជនអន្តោប្រវេសន៍វៀតណាមមករស់នៅកម្ពុជាបញ្ហាសម្បត្តិដីព្រៃបញ្ហារំលោភដីធ្លីការកាប់បំផ្លាញព្រៃឈើបញ្ហាពលរដ្ឋខ្មែរធ្វើចំណាក់ស្រុកទៅធ្វើការនៅក្រៅប្រទេសជាដើមអានរឿងព្រេងធ្លាប់មើលគេលេងបាសាំងរឿងរ៉ាវជីងជាន់វណ្ណៈតតឹងរឹបអូនដីធ្លីពីនឹងទីអវ័យអស័យលកញោមពីសាប់ដនបានធរមីទុកដេកទីត្រាំតនហាអ្នកខ្លាំងឈ្នះហក់ពលហក់ជាងមិនខ្លាខ្លាំងរុយខ្លាំងខ្នងអំណាចកងកាជួខ្លាចក្រៃណាទីអ្នកសោយចាញ់បត់ជើងសំព្រះយ៉ាងសាទីអ្នកលក់ដីដូនតាប្រាថ្នាធ្វើស្ដេចចាំងក្រពោអាយសម្បត្តិដូនតាតើអ្នកណាអាចហាមគាត់ឲ្យអោព្រោះអ្វីព្រោះតែដីខ្វះនេះទេរត់បើដីចង់អភិវឌ្ឍនេះទេរត់ក៏ការឲ្យបានសំឡក់ទឹកចិត្តអាណិតអាសូលើអីដីកងដីគេដីព្រៃដីបឹងដីស្រែភូមិឋានដីអត់អំណាចដីដឹងក្លាជនបំពេញដីកសាងអំណាចបានហើយរហូតមកដល់ពេលហ្នឹងដីដែលរដ្ឋាភិបាលធ្វើប្រតិកម្មពីកម្មសិទ្ធិចំហុំចំនួន 1,377 ហិកតាសម្រាប់ប្រជាពលរដ្ឋចំនួន 316 ហិកតាមិនទាន់ត្រូវបានធ្វើបានកម្មសិទ្ធិជូនប្រជាពលរដ្ឋហើយសម្បត្តិដូនតាតើអ្នកណាអាចហាមគាត់ដីអោព្រោះអ្វីព្រោះតែដីខ្វះនេះទេរត់
ណក់ទឹកចិត្តអានឹងអាសោលើដីទៅកោះដីទេដីព្រៃដីអង្គដីខ្សែភូមិឋានដីអង្គអំណាចដីដេកឆ្លាជំបំពេញដីកសាងអំណាចបានគេលែងធានជាន់ដីហើយដីកសាងអំណាចបានគេលែងធានជាន់ដីអូជឿក្រាសូមស្វាគមន៍ប្រធានរដ្ឋទេពីយងងាយដល់សេចក្តីគ្រប់ចម្រើនពរញាតិញោមពុទ្ធបរិស័ទជំនីភពលោកដែលជាអ្នកស្នេហាសន្តិភាពយុត្តិធម៌សេរីភាពនិងតម្លាភាពនៅក្នុងជំនីភពលោកជាពិសេសនៅក្នុងប្រទេសខ្មែរផងអឺសូមជាគ្លីបវីដេអូមួយនេះប្រតិកម្មទៅជាមួយនឹងលោកហ៊ុនសែនផងលោកហ៊ុនសែនដែលមានសម្ដីខ្លាំងខ្លាំងក្អេងក្អាងក្ដួងក្ដាងដូចជាអាកាសមេបញ្ជាការកងទ័ពសឹកដែលកំពុងគេធ្វើប្រតិកម្មប្រតិបត្តិការសឹកជាមួយនឹងសត្រូវឯណាទេមិនដឹងទេគឺស្រែកអេងអាងគំរាមទៅដល់ជនស្នេហាជាតិណាដែលហ៊ានរិះគន់ថារដ្ឋាភិបាលប្រើផែនទីខ្លែងខ្លាយឬរដ្ឋាភិបាលប្រើផែនទីចោចាប់មិនរើសមុខសុំឲ្យលោកឯងមកចាប់អាត្មាមិនបោះអាត្មានៅតែរក្សាគោលចំហថាយើងជាប្រជាបរតខ្មែរយើងជាប្រសងខ្មែរយើងជាប្រជាបរតខ្មែរទាំងអស់មិនថានៅក្នុងប្រទេសមិនថានៅក្រៅប្រទេសទេយើងចងចាំជាប្រវត្តិសាស្ត្រថាកំណងដំណាក់កាលលោកហ៊ុនសែនកំពុងតែក្លែងប្រវត្តិសាស្ត្រហើយកំពុងតែក្លែងខ្លាយនៅផែនទីហើយកាត់ទឹកដីទៅតាមបណ្ដោយព្រំដែនអយុធ្យាដែលលោកហ៊ុនសែនជាជាអាយ៉ងយួនគឺជារដ្ឋាភិបាលលើកបន្ទប់ទៅយួនហើយគឺជាកលាអុករបស់យួនក្នុងការលើកបន្ទប់ឡើងដើម្បីសម្លាក់ខ្មែរដើម្បីកាត់ទឹកដីខ្មែរឲ្យទៅយួនជាបន្តបន្តហើយលោកឯងបើសិនជាលោកឯងប្រើប្រាស់នៅផែនទីពិតប្រាកដដែលត្រឹមត្រូវហើយដែលអះអាងថាត្រូវជាមួយនឹងអង្គការសហប្រជាជាតិដែលអះអាងអង្គការសហប្រជាជាតិត្រឹមតែ18ប្រការលោកថាត្រូវគ្នាហើយ UDM ត្រូវជាមួយបនរបស់លោករបបបារាំងបនរបស់បារាំងមកត្រូវជាមួយរបស់លោកឥឡូវអាត្មាចង់សួរពុទ្ធប្រកបថាឥឡូវលោកឯងត្រូវអា18ប្រតាំងឬមួយត្រូវអា20អា6ប្រតាំងមើលនិយាយឲ្យច្បាស់ឡើយមើលលោកហ៊ុនសែនលោកឯងប្រតិកម្មជាមួយអាត្មាអាត្មាសិនហើយដែលធ្លាប់លោកឯងចាប់ដាក់គូភាសាឲ្យមកចាក់ស្ដាប់ទៀតហ៎មិនខ្លាំងទេចង់និយាយថាហ៎អាត្មាចង់និយាយថាលោកឯងលើកឲ្យច្បាស់ឡើយមើលលោកឯងត្រូវជាមួយនឹងផែនទីខ្នាត1លើ 100,000 26ប្រតាំងរបស់បារាំងឬមួយត្រូវជាមួយនឹងខ្នាតរបស់ UTM នៅអង្គការសហប្រជាជាតិ18ប្រតាំងនិយាយមួយអត់មកយកច្បាស់បើឥឡូវអាស្មាក្នុងនាមជាប្រជាប្រដ្ឋខ្មែរមួយរូបបើសិនជាលោកអះអាងថាត្រូវជាមួយផែនទីរបស់បារាំងឥឡូវនេះដើម្បីឲ្យកាត់បន្ថយនៅការងឿងឆ្ងល់និងការចោទប្រកាន់និងការដែលមិនច្បាស់លាស់របស់លោកដែលធ្វើការមិនប្រកបវិជ្ជាហ្នឹងដើម្បីឲ្យប្រជាពលរដ្ឋបញ្ឈប់នៅការរីកនដែលប្រើបែថាលោករដ្ឋខៃបាលោកប្រើប្រាស់ផែនទីខ្លាំងខ្លាយអញ្ចឹងដើម្បីតម្រូវចាត់ប្រជាពលរដ្ឋព្រោះលោកធ្វើនេះធ្វើតម្រូវចាត់ប្រជាពលរដ្ឋមិនមែនធ្វើតម្រូវចាត់ឲ្យពួកលោកទេបងអញ្ចឹងអាត្មាក្នុងនាមជាប្រជាពលរដ្ឋមួយរូបស្នើសុំឲ្យលោកយកផែនទីបនរបស់បារាំងយកមកទៅធ្វើការបោះបង្គោលព្រំដែនជាមួយនឹងប្រទេសយួនហើយសុំជំនាញការរបស់បារាំងមកដើម្បីជួយកំណត់នៅបង្គោលព្រំដែនយ៉ាងប្រកបប្រជាដែលប្រទេសយើងជាជាស្ថិតនៅក្រោមអាណាព្យាបាលរបស់បារាំងកន្លងមកចឹងដើម្បីឲ្យប្រជាពលរដ្ឋអស់ចិត្តមិនមានលោកប្រើសម្ដីគម្រាមកំហែងនឹងហើយអត់ធ្វើឲ្យប្រជាពលរដ្ឋអស់ចិត្តហើយធ្វើឲ្យប្រជាពលរដ្ឋបាក់ខ្លោបទេបើទុយទៅវិញធ្វើឲ្យប្រជាពលរដ្ឋចងចាំជាប្រវត្តិសាស្ត្រថាលោកហ៊ុនសែនកំពុងតែប្រើអំណាចផ្ដាច់ការ
ការសម្ងាត់ប្រជាពលរដ្ឋហើយសូមអោយលោកទៅធ្វើទៅកសាងគុកព្រៃខុសថែម100កន្លែងទៀតសម្រាប់ដាក់ប្រជាពលរដ្ឋពីព្រោះថាប្រជាពលរដ្ឋគេដឹងហើយគេនិយាយតតគ្នាចាក់ពីអាត្មានិយាយទៅមានមនុស្សរាប់រយរាប់ម៉ឺនរាប់សែនណាស់និងរាប់លាននាក់និយាយតតគ្នាថាលោកហ៊ុនសែនកំពុងតែខ្វាត់ជាតិកំពុងតែប្រែប្រាស់ផែនទីខ្លែងខ្លាយផែនទីចោលកាត់ទឹកដីប្រទេសខ្មែរអោយទៅលួតែអាត្មានេះឯងនៅតែរឿងចំហមកចាប់អាត្មាអាត្មាមិនមានអនមិនមានកម្រាមបានងាយងាយដូចជាឯដល់សំឡងស៊ីទេហើយមិនមានជាតិភ្លើងអណ្ដើកមិនមានជាតិភ្លើងបែកដងទន្សាយទេមកចាក់អាត្មាអាត្មាសូមបញ្ជាក់ប្រាប់ប្រជាពលរដ្ឋថាលោកហ៊ុនសែនកំពុងតែប្រើអំណាចដាច់ការកំពុងតែបានក្លែងក្លាយនៅប្រវត្តិសាស្ត្រក្លែងក្លាយនៅផែនទីរបស់ខ្មែរកាត់ទឹកដីរបស់ខ្មែរឲ្យទៅយួននៅតាមបន្ទាត់ព្រំដែនណាអាត្មានិយាយអញ្ចឹងមកនិយាយអញ្ចឹងចាក់អាត្មាចាក់មកសុបាយចាក់ក្នុងការចាក់ហើយសូមឲ្យលោកទុកទៅធ្វើគុកព្រៃសរនេះ100កន្លែងទៀតសម្រាប់ដាក់ប្រជាពលរដ្ឋដែលនិយាយថាលោកប្រើប្រាស់ផែនទីក្លែងក្លាយលួចកាត់ទឹកដីខ្មែរទៅឲ្យយួនណាអាត្មានិយាយណាបើសុបាយចាក់សុបាយចាក់ក្នុងការលោកចាក់ដើម្បីឲ្យអន្តរជាតិនិងដើម្បីឲ្យអង្គការ ICE អតុលាការ ICC មើលឃើញទង្វើប្រការរបស់លោកដែលកំពុងតែគេសិក្សាដែលគេកំពុងតែតាមដានសេវកេតនៅរងទង្វើរបស់លោកឲ្យលោកឆាប់ឆាប់បានចូលទៅក្នុងសំណាញ់ញៀនរបស់តុលាការ ICC ពេលដែលលោកចូលទៅក្នុងសំណាញ់ញៀនរបស់តុលាការ ICC ហើយកុំភ្លេចថានៅមានអាត្មាមួយដែលជាជនរងគ្រោះហើយមិនបណ្ដោយទៅឲ្យលោកធ្វើអ្វីបាបធ្វើបាបប្រជាពលរដ្ឋកាត់ទឹកដីរបស់ខ្មែរទៅឲ្យយួនតាមតង្វើចាត់របស់លោកហ៊ុនសែនទេអាត្មាភាពសឿនហើយខ្មែរកម្ពុជាក្រមយកជីវិតមកការពារប្រជាពលរដ្ឋការពារទឹកដីខ្មែរការពារផែនទីប្រកបប្រជានិងការពារប្រវត្តិសាស្ត្ររបស់ខ្មែរចម្រើនពររបស់អាត្មាភាពសឿនហើយសូមឲ្យញាតិញោមពុទ្ធបរិស័ទយុវជនជួយแชร์និង Like វីដេអូនេះឲ្យឆាប់ឆាប់បានទៅដល់ហ៊ុនសែនបានដឹងថានៅអាត្មាមួយយកជីវិតមកលះបង់ជីវិតដើម្បីការពារនៅប្រវត្តិសាស្ត្រនឹងប្រចាំតែខាត់នៅសំដីដល់កគ្រុកសំដីដល់កខ្វក់និងសំដីដល់ផ្ដាច់ការដែលគំរាមកាត់សម្លាប់ចាប់ដាក់គុកមិនរើសមុខឥឡូវមកចាប់អាត្មានេះមិនរើសមុខអាត្មាមួយប្រចាំលោកមិនដំបូងបងអរគុណច្រើនហើយទៅកសាងនៅគុករេសតថែ100ទៀតសម្រាប់ដាក់ប្រជាប្រដ្ឋតទៅថ្ងៃអនាគតនឹងសូមប្រាប់ឲ្យលោកហ៊ុនសែនបានដឹងបានលើប៉ុណ្ណឹងបងចម្រើនពរពីអាត្មាភាពសឿនហើយប្រជារាជជាម្ចាស់ទឹកម្ចាស់ដីម្ចាស់ព្រៃក្នុងក្រុងថ្មម្ចាស់ប្រទេសម្ចាស់អំណាចការកសាងសង្គមជឿនលឿនរាប់ដំណើរបែបប្រជាធិបតេយ្យចូលរួមតម្រូវឲ្យប្រជាពលរដ្ឋបំពេញកាតព្វកិច្ចមានសិលធម៌ថ្លៃថ្នូរនិងទទួលបានព័ត៌មានពិតពីបញ្ហាសង្គមសេដ្ឋកិច្ចនយោបាយហើយទទួលបានព័ត៌មានពិតពីបញ្ហាសង្គមសេដ្ឋកិច្ចនយោបាយដើម្បីធ្វើជាមូលដ្ឋានគ្រឹះក្នុងការគិតពិចារណារកដំណោះស្រាយនិងការអភិវឌ្ឍដើម្បីសម្រេចបានគោលបំណងជាក់លាក់ខាងលើនេះយើងត្រូវមានសកម្មភាពជាក់ស្ដែងដែលយើងបានរៀបចំធ្វើតាមរួចមកហើយយើងកំពុងតែអនុវត្តបន្តទៅទៀតគឺវេទិកាសំណេះសំណាលជួបជាមួយនឹងប្រជាពលរដ្ឋដោយពំនាំយកប្រមានពិតស្ដីពីបញ្ហាសង្គមសេដ្ឋកិច្ចនយោបាយលើកពីបញ្ហាសិលធម៌សង្គមចូលរួមជំរុញលើកទឹកចិត្តដើម្បីកែលម្អឲ្យប្រជាពលរដ្ឋរបស់យើងលោកបានយល់បានដឹងដើម្បីធ្វើការកែលម្អសង្គមយើងឲ្យកាន់តែល្អប្រសើរឡើងសកម្មភាពមួយទៀតដែលសំខាន់បំផុតដែលយើងយល់ឃើញថាការយល័យអ្នកដំណាងរាជតាមមណ្ឌលនីមួយៗត្រូវមានសកម្មភាពមានដំណើរការពីព្រោះជាកន្លែងទទួលពាក្យបណ្ដឹងជាកន្លែងផ្ដល់សេវាជូនដល់ប្រជាពលរដ្ឋហើយរឹតតែជំរុញឲ្យអ្នកដំណើរនេះបាននៅជិតស្និទ្ធជាមួយនឹងប្រជាពលរដ្ឋថែមមួយជំហានទៀតដូច្នេះយើងយល់ឃើញថាការចាប់ផ្ដើមនៅខេត្តព្រៃវែងគឺពីខែ10ឆ្នាំ2015ខាងមុខនេះរាល់ថ្ងៃសុក្រពីម៉ោង8ព្រឹកដល់ម៉ោង 11:30 នាទីព្រឹកនឹងមានអ្នកដំណើរនេះប្រចាំការជាប្រចាំដើម្បីទទួលពាក្យបណ្ដឹងស្ដាប់ក្តីកង្វល់របស់ប្រជាពលរដ្ឋសិក្សាស្វែងយល់និងស្វែងរកដំណោះស្រាយនៃការធ្វើអន្តរាគមន៍នានាជូនដល់ប្រជាពលរដ្ឋនេះជាដំណោះស្រាយមួយដែលយើងយល់ឃើញថាអាចពំនាំយកមកជាផលប្រយោជន៍ជាវិជ្ជមានក្នុងការដោះស្រាយសម្រាប់សង្គមជាតិរបស់យើងក
ការរៀបចំសង្គមគឺជារឿងមួយសំខាន់ជាទីបំផុតដូច្នេះប្រជាពលរដ្ឋចូលរួមគឺជាកត្តាចម្បងក្នុងន័យថាប្រជាពលរដ្ឋដែលមានសិលធម៌ខ្ពស់ថ្លៃថ្នូរដូច្នេះជៀសវាងក្រុមដឹកនាំដែលប្រើពាក្យអសុរោះជេរប្រមាថនាំឲ្យមានលក្ខណៈអសិលធម៌សង្គមហើយនាំឲ្យមានការកើតជាអំពើហិង្សាបាទគោលការណ៍របស់យើងគឺអហិង្សាសន្តិវិធីដើម្បីដោះស្រាយរាល់បញ្ហាបាទ